ក្នុងមង្គលសោតវិញលោកថាមេត្តាបិតុឧបដ្ឋានំអេតមង្គលមុត្តមង្គមង្គលសោតព្រះអង្គសម្ដែងថាផ្លូវដែលកើតសុភមង្គលនឹងមាន38ផ្លូវបើណានាដើរតាមផ្លូវនឹងកើតមង្គលមង្គលមួយនោះថាមេត្តាបិតុឧបដ្ឋានំអេតមង្គលមុត្តមង្គអ្នកណាទំនុកបំរុងផ្ចង់ផ្ដើមដល់មេត្តាបិតានៅនឹងឯងឈ្មោះថាមង្គលដល់ឧត្តមឥឡូវរកឃើញហើយគ្រួសារដែលមានសុភមង្គលមកពីអីគ្រួសារដែលមានសុភមង្គលមកពីគេថែរក្សាព្រះក្នុងផ្ទះឲ្យតិចតិជនអ្នកណានឹកដល់គុណមេត្តាបិតាថែរក្សាព្រះនៅក្នុងផ្ទះនេះឲ្យតិចតិជនគ្រួសារនោះមានសុភមង្គលហើយបើដឹងខ្លួនថាអពមង្គលមកពីយើងប្រហែសជាមួយម៉ែឪទេក៏មិនដឹងចឹងបានជាវាមានរឿងទាំងខ្មែរទាំងចិនគោរពជំនឿជឿទៅលើមេត្តាបិតានេះណាស់មានជនជាតិចិនមួយម្ដាយនឹងស្លាប់ទៅខ្លួនឯងនឹងវាក្រអាក្រហើយឆ្លៀតអត់លុយនឹងទៅទៀតដល់តែម្ដាយនឹងស្លាប់ទៅខ្លួននឹងវាក្រមនឹងធ្វើអាម៉េចបីខ្មោចម៉ែនឹងដើររកកន្លែងកប់ទៅទៅនេះដីគេទៅនោះដីគេអត់មានកន្លែងធ្លុកកបីដេកទៅកាយធ្លុកកបីដេកនឹងកប់កប់ហើយទៅលើកដីកពុកកពុកធ្វើតាមប្រពៃណីគេនោះទៅខ្លួនធ្លាប់រស់ជ្រកកោនជាមួយម្ដាយឥឡូវបើម្ដាយស្លាប់ហើយមិនដឹងទីពឹងអីរស់ស៊ីទៅព្រឹកមកជួបម្ដាយល្ងាចមកជួបម្ដាយមានតែខ្លួនមួយចេះតែដាក់សំណែនសែនថ្វាយអីតាមជំនឿរបស់ខ្លួនទៅអាត្រង់ម៉ែឪទទួលបានអីមិនសំខាន់ទេប៉ុន្តែសំខាន់ទឹកចិត្តណែវាស្រឡាញ់ថាដូចម៉ែនោះរស់អញ្ចឹងបានអីមកប្រាប់ម៉ែថ្វាយអង្គមព្រឹកល្ងាចព្រឹកល្ងាចពូនដីដាក់ផ្កាដាក់ភ្ញីចេះតែពូនគោរពវាផ្អើលទេវតានៅជុំវិញនឹងតាមមើលថាយីកូននេះមានធម៌កតញ្ញូណាស់ទេវតាទាំងឡាយបើមិនថែរក្សាមនុស្សនេះអត់បានទេអ្នកណាមានធម៌កតញ្ញូទៅទីកន្លែងណាក៏ទេវតាតាមថែអាសាអញ្ចឹងដែរព្រោះបាលីលោកថាយោមេតរាំងបិតរាំងវាមកចោថាមានអបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរាំងនរាំងថាណានាមានធម៌កតញ្ញូនឹកដល់គុណមេត្តាបិតាថែអាសាចិញ្ចឹមទំនុកបំរុងមេត្តាបិតាមនុស្សនេះឯងទៅទីកន្លែងណាទៅរកចំនួនជួញប្រែនៅកន្លែងណាទេវតានៅកន្លែងនោះតាមថែអាសាស្រឡាញ់ចូលចិត្តឥឡូវមនុស្សនេះមានធម៌កតញ្ញូហើយទេវតានៅជុំវិញនឹងត្រូវតែថែអាសាតែមនុស្សនេះមានទុក្ខមានទោសទេវតាក៏មានរឿងដែរបើអញ្ចឹងទេវតាថែអាសាគាត់គាត់ចាប់ផ្ដើមទៅរកចំនួនជួញប្រែកោនឡើងកោនឡើងមានឡើងមានឡើងរហូតដល់មានដាច់គេមកភូមិណាញោមដោយសារធម៌កតញ្ញូអ្នកស្រុកអ្នកភូមិគេសម្លឹងមើលគាត់ថាគាត់នឹងពីដើមក្រលហាមទេហើយឥឡូវមិនក៏មានម្លេះដោយសារអីលោកមើលចុះឡើងយល់ថាអូប្រហែលជាគាត់នឹងកប់ខ្មោចម៉ែចំកន្លែងមានបានយើងរកស៊ីមានមកពីកប់ខ្មោចម៉ែចំកន្លែងមាននឹងតែមកបើអញ្ចឹងទៅគេទៅបញ្ញូគាត់ថាណែណែឯងរកស៊ីមានបានប៉ុណ្ណឹងដោយសារកប់ខ្មោចម៉ែចំកន្លែងមានចំកន្លែងផ្លុកកបីឯងណែឯងចង់ឲ្យមានលឹះនឹងវាមិនសមទេផ្លុកកបីដេកចឹងអន់ណាណែឯងកាយខ្មោចម៉ែចេញពីនឹងវាទៅដាក់លើភ្នំវាខ្ពស់ហើយណអានឹងបានវារកស៊ីរឹតតែមានគាត់នឹកឃើញថាផ្លុកកបីវាអន់មែនកាយពីនឹងវាទៅដាក់លើកំពូលភ្នំវាខ្ពស់ឲ្យឆ្ងាយណោះដល់តែដាក់ឆ្ងាយពីខែមិនទាន់អើតម្ដងផងកន្លះឆ្នាំមិនទាន់អើតម្ដងផងដោះព្រៃដោះផ្សៃលែងខ្វល់ពីម៉ែលែងខ្វល់ពីអីរកស៊ីធ្លាក់មកវិញព្រោះទេវតាក៏គេពងើយកតោដែរបើឯងលែងសូវគិតម៉ែឪទៅហើយអញ្ចឹងបានជាជនជាតិចិននាំគ្នាផ្អើលថាអូរឿងកប់ខ្មោចម៉ែនោះចំកន្លែងដីហុងស៊ុយរកស៊ីមានណាតែកប់ខុសរកស៊ីអត់មានទេប៉ុន្តែដល់ក្នុងធម៌វិញគេអត់ថាអញ្ចឹងទេកន្លែងហុងស៊ុយហុងសិនប៉ុណ្ណាក៏ដោយតែកូនចៅគ្មានធម៌កតញ្ញូវាគ្មានតែមានទេប៉ុន្តែកន្លែងអន់ប្រហែលធ្លុកកបីដេកក៏ដោយឲ្យតែមានធម៌កតញ្ញូវារកស៊ីមានហើយពីព្រោះដែលរកស៊ីមានបាននៅលើទឹកចិត្តកតញ្ញូឯនោះទេចែហើយយើងគិតមើលក៏ដែរអ្នកណាទំនុកបំរុងមេត្តាបិតាទេវតាតាមស្រឡាញ់តាមថែអាសាអញ្ចឹងល្អប្រពៃណាស់ពិសេសពិសាលណាស់រឿងពាក់ព័ន្ធនឹងជំនឿសំណែនសែនព្រាមនឹងក៏អញ្ចឹងដែរខ្មែរយើងពីដើមក៏មានសែនដូនតាដូចតែគ្នានឹងឯងកាលមិនទាន់សាសនាពុទ្ធមកក៏មានសែនដែរហើយឥឡូវនេះវាស្តៀងសែនដែររៀបតង្វាយព្រះហ្នឹងក៏ដូចសែនដែរមិនដែលឃើញព្រះមកឆាន់ទេប៉ុន្តែបុណ្យហ្នឹងវាកើតដោយចេតនាទោះបីគាត់មិនមកហូបព្រះមិនមកឆាន់ក៏ដោយចេតរៀបថ្វាយរៀបតង្វាយហ្នឹងកើតដោយចេតនាចង់ថ្វាយចង់បូជាកាលពីបុរាណយើងជឿអរុអរិយណតានាំគ្នាសែនព្រោងព្រាបនាំគ្នាធ្វើបុណ្យតម្លើងណតាសុំទឹកភ្លៀងប៉ុន្តែឥឡូវនេះបែរទៅជាណតាខ្មែរឈប់ធ្វើបុណ្យអស់នេះទៅផ្អើលធ្វើណតាចិនហែឲ្យឡើងស្ទះផ្លូវប្រហែលថ្ងៃជនជាតិឯងប៉ុណ្ណានៃមានអ្នកតាគេដែរមិនគឺមិនធ្វើបុណ្យតម្លើងណតាដូចពីមុនទៅតម្លើងណតាចិនឯនោះទៅវិញអញ្ចឹងយើងកំពុងតែបោះវប្បធម៌ឯងចោលហើយអារបាំត្រុដិបុរាណបង្កើតឡើងមករបាំនឹងដេញឧបទ្រពចង្រៃពីដើមវាមានអមនុស្សខ្មោចព្រាយបិសាចចូលក្នុងភូមិធ្វើឲ្យងាប់គោងាប់ក្របីងាប់ជ្រូកឈឺកូនឈឺចៅអញ្ចឹងអារបាំត្រុដិនឹងវាមកដេញឧបទ្រពកណីបិសាចអីនឹងចេញពីស្រុកពីភូមិឲ្យប្រជាជនសុខសប្បាយបានជាខែចូលឆ្នាំគេហែត្រុដិមកតាមផ្ទះហ្នឹងដើម្បីដេញឧបទ្រពចង្រៃហើយស្រាប់តែឥឡូវលែងឃើញហែត្រុដិទៅហែម៉ុងសាយចិននៃព្រាតអាម៉ុងសាយចិនហ្នឹងវាដេញឧបទ្រពដែរ អានោះបានទៅរាប់ម៉ឺនលុតកញ្ឆេងកញ្ឆាងកញ្ឆេងកញ្ឆាងបានរាប់ម៉ឺនឯងត្រុតមកស្រួលដាក់500ទៅផុតទៅផុតអាហ្នឹងយើងកំពុងតែទម្លាក់វប្បធម៌ឯងមួយដែរធ្វើម៉េចយើងជនជាតិខ្មែរគេថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាជាតិកើងផ្កានបើចង់ឲ្យជាតិយើងរស់តលថែរក្សាវប្បធម៌យើងឡើងវិញពាក្យថាវប្បធម៌មិនមែនតែពុទ្ធសាសនាទេតាំងជំនឿដើមរបស់ខ្មែរយើងក៏ជាវប្បធម៌ដែរតែប្រពៃណីក៏ជាវប្បធម៌ដែរហើយបើថាសាសនាកុំឲ្យជ្រុលនិយមសាសនាពុទ្ធតែប្រមុខកាន់សាសនាពុទ្ធកវត្តវប្បធម៌ចោលអានឹងក៏បាត់បង់ដែរចឹងបានអាត្មាចង់រំលឹកអំពីរឿងសំណែនសែនព្រេននឹងបន្តិចកាលពីដើមយើងមានសំណែនសែនព្រេនចិនក៏មានវៀតណាមក៏មានសំណែនសែនព្រេនប៉ុន្តែដល់តែយើងចូលកាន់សាសនាពុទ្ធមកយើងបន្ថែមពិធីមួយទៀតគឺបន្ថែមពិធីធ្វើបុណ្យតក្ខិណានុប្រទានហើយអាសំណែនសែនព្រេនហ្នឹងក៏មិនទាន់សាបដែរនៅតាមស្រុកស្រែចម្ការដីតំបន់ខ្លះធ្លាប់ធ្វើស្រែចម្ការសែននតាអនតានោះទៅគេដាក់ឲ្យទៅវាជួយថែអាសាទៅយើងលែងដាក់ឲ្យមិនស្រួលធ្វើឲ្យឈឺគោឈឺក្បីអីចឹងដែរវានៅតែមានអតិពលចឹងដែរពីព្រោះអមនុស្សទាំងឡាយអ្នកណាគេគោរពរាប់អានវាបានរិទ្ធបានអំណាចធ្លាប់បានស៊ីវាទៅររឿងនេះវាមានពិតប្រកបប៉ុន្តែដែលយើងឆ្លៀតឆ្លៀតចូលមួយទៀតតាមបែបតក្ខិណានុប្រទានវាមានរឿងចេះជនជាតិចិនចិនទៀតដែរកងហ្នឹងគាត់ធ្វើសេដ្ឋីហើយដល់គាត់ស្លាប់ទៅគាត់កើតជាប្រែតហើយអកូនហ្នឹងវាឡើងធ្វើថៅកែបន្តទៀតខ្មោចឪហ្នឹងមកបញ្យល់សពប្រាប់កូនថាកូនអើយកូនតាំងពីឪពុកស្លាប់មកមិនដែលបានចំណីអាហារបរិភោគទេកូនអើយជួយឪពុកផងកូននេះវាភ្ញាក់ឡើងមកឪអញមានទ្រព្យសម្បត្តិច្រើនណាស់គាត់ទុកឲ្យអញឥឡូវគាត់ស្លាប់ទៅទៅគាត់ថាអត់ដែលបានចំណីអាហារបរិភោគអញ្ចឹងអត់កើតទេអញរៀបចំចំណីអាហារឲ្យគាត់រៀបអាសំណែនសែនពេលណៃសឡបាយយកទៅដាក់ជុំវិញភ្នោពុកអើយប៉េអើយចេញមកពិសាហូបឲ្យឆ្អែតហើយប្រែតនោះប្រែតជាឪពុកនោះស្លាប់ទៅកើតជាបរៈតតោបជីវិតប្រែតអ្នកសូមបញ្ជាក់ថាប្រែតមានច្រើនប្រភេទណាស់ប្រែតខ្លះអសុរកាយខ្លះអាចរើសអាចយករបស់ដែលយើងដាក់ចោលនឹងបានប៉ុន្តែបើកើតជាបរៈតតោបជីវីមិនអាចយកបានទេតលគេឧទ្ទិសហើយឪពុកនឹងកើតជាបរៈតតោបជីវីយកអត់បានសោះមកបញ្យល់សពទៀតដល់កូនអើយកូនជួយឪពុកផងឪពុកឃ្លានណាស់មិនដែលបានចំណីអាហារបរិភោគទេតាំងពីស្លាប់មកកូននេះភ្ញាក់ឡើងនៅឃើញហាអត់តាន់ហូបបានទៀតយកទៅដាក់ឲ្យជុំវិញភ្នោនឹងទៀតដល់ពុកអើយហូបឲ្យឆ្អែតហូបឲ្យឆ្អែតឪនឹងចេញមកយកអត់បានទាំងអស់ដាក់ដាក់រាល់ថ្ងៃឡើងប្អូនស្អុយប្អូនពេញហ្នឹងនៅតែមកបញ្យល់សពថាឪពុកឃ្លានណាស់ជួយឪពុកផងអត់បានចំណីអាហារបរិភោគទេកូននឹងវាអង្គុយឆ្ងល់ហើយមិនក៏មិនហូបទៅយកតែដាក់ឲ្យពេញភ្នោទៅហើយហ្នឹងជុំពេញសិតតបាយហើយហ្នឹងឲ្យនៅតែមកទៅថាអត់ថាឃ្លានអញ្ចឹងឲ្យកូនធ្វើម៉េចបើដាក់ឲ្យមកកណោឲ្យមិនហូបស្រាប់តែថ្ងៃនេះមានបាយបន្តិចទៀតតែមួយចានដែរព្រោះអ្នកបំរើបាវយកបាយទៅឲ្យឲ្យយើងបន្តិចអាបាយនោះកាន់បាយដើរទៅទឹកក្លឹកទឹកក្លឹកទៅស្រាប់តែមេឃភ្លៀងកដាលផ្លូវចូលមកជ្រកសាលាឆោទៀនមួយចៃដន្យលោកសង្ឃមួយអង្គបិណ្ឌបាតទៅណាមិនរួចអីមេឃវាភ្លៀងលោកចូលមកជ្រកនៅនឹងដែរអាមេឃនឹងទៀតភ្លៀងឯងមិនខ្ចីរាំងភ្លៀងឲ្យទោះឲ្យត្រង់អាបាយនឹងនឹកប្រោងពោះអញបញ្ញាប់ធ្វើការផ្ទះនោះផងផ្លូវនៅឆ្ងាយបាយក៏តិចទឹកក៏លិចភ្នោលិចផ្លូវអស់ហើយបាច់ភក់បាច់ម៉ាំហើយឥឡូវអញនៅទល់ស្មាននេះទៅវិញត្រូវមាត់លោកចវាយហើយបើអញ្ចឹងគិតតែមិនទេអញបាយបន្តិចដែរទៅភ្នោក៏ទៅមិនដល់ទេភ្លៀងលិចទឹកលិចអីអត់ហើយអញ្ចឹងមើលចុះមើលឡើងលោកនោះមិននឹងទៅបានឯណាទេលោកនោះអត់ចង្ហាន់ដែរលោកនោះមិននឹងទៅបានឯណាថ្ងៃត្រង់ដែរទៅហើយគិតចុះក៏ឡើងដាក់ចង្ហាន់លោកបង្ហើយឥឡូវអញឮគេថាដាក់ចង្ហាន់លោកអញ្ចឹងបានដល់អ្នកស្លាប់ដែរមើលទៅថ្ងៃត្រង់ហើយបញ្ញាប់ទៅធ្វើការកងអើយងាកមួយឆ្វេងស្ដាំតែគេឃើញគេមិនឃើញទេកងអើយដាក់ចង្ហាន់លោកឲ្យកងកងឯងមកយកផងខ្ញុំទៅដល់ភ្នោដាក់ចង្ហាន់លោកឲ្យកងឯងមកយកផងដាក់ចង្ហាន់លោកនឹងហើយក៏ត្រឡប់ទៅផ្ទះវិញដល់ទៅផ្ទះវិញធ្វើការងារធម្មតាអត់មានរឿងអីកើតឡើងទេប៉ុន្តែព្រលឹមឡើងមិនទាន់ភ្ញាក់ពីដេកផងគេមកកេះហៅណែលោកចវាយឲ្យហៅនោះភ្ញាក់ឡើងរឿងអញប្របានកតិនណាហើយចុះមិនក៏ហៅអញទៅព្រលឹមរឿងស្អីចេះអូម្សិលមិញគេឲ្យយកបាយទៅឲ្យឪគេអញយកទៅដាក់ចង្ហាន់លោកប្រកាសជាណាលោកមើលឃើញមកទូទឹកចវាយទៅហ្មងចូលទៅដល់អញអញអញញសាពះសុំក្រាបប្រណិប័តលោកនាយហៅខ្ញុំមានការអីទៀតមើលអាបាវយើងសួរម្សិលមិញយកបាយយកទៅធ្វើមិនខ្លះឯនោះឮតែបាយប្រហោងពោះខ្លងអញថាបាយបាយមែនរឿងនឹងមែនលើកដៃសាពះអង្វរមកលោកនាយអើយលោកនាយកុំធ្វើបាបខ្ញុំអីខ្ញុំអត់មានចេតនាចង់ប្រឆាំងលោកនាយទេម្សិលមិញនឹងបាយក៏តិចរួចថ្ងៃក៏វាខ្ពស់ខ្ញុំប្រញាប់មកធ្វើការងារផ្ទះមេឃនឹងក៏វាភ្លៀងខ្លាំងភក់ល្បាប់ថ្ងៃត្រង់ទៅលោកនាយខ្ញុំដាក់ចង្ហាន់លោកទៅខ្ញុំថាឲ្យកងអើយមកទទួលផងខ្ញុំទៅមិនដល់ភ្នោទេសូមលោកនាយអភ័យទោសឲ្យខ្ញុំម្ដងមកអាឡ័យទាំងវភ័យផងញ័រដៃញ័រជើងផងច្បាយអង្គុយសើច អាបាយយើងមិនយកទៅយកទៅឯងទេឯងដឹងដែររាល់ថ្ងៃណាមកបញ្យលសពប្រាប់យើងថាកូនណើជួយឪផងឪឃ្លានណាស់មិនដែលបានស្គាល់រសជាតិចំណីអាហារទេតាំងពីស្លាប់មកមិនដែលបានបាយហូបទេប៉ុន្តែយុគមិញឯងអូយមកបញ្យលសពថាកូនណៅកូនឪបានទទួលហើយឪបានឆ្អែតហើយឪអរគុណកូនឪឆ្អែតគ្រប់គ្រាន់ហើយឪឪជូនពរកូនឲ្យរស់ស៊ីមានបានណែបានយើងមិនឆ្ងល់ទេឯងទៅធ្វើម៉េចបានជាឪយើងទទួលបានអញ្ចឹងបានដឹងថាអូណែឯងដាក់ចង្ហាន់លោកហើយឲ្យកង់មកទទួលចឹងសោះណោះអាហ្នឹងដូចអត់ទិសដែរណែចាប់ពីមានរឿងនឹងមកទាំងជនជាតិខ្មែរទាំងជនជាតិចិនដែលមានសំណែនសែនព្រានអីក៏សែនចុះប៉ុន្តែយើងបន្ថែមពិធីមួយទៀតគឺតក្ខិណានុតទានខ្លាចអាសែនព្រាននឹងវាស្អុយពេញតែភ្នោគាត់ទទួលអត់បានបានគេធ្វើបុណ្យតក្ខិណានុតទាននេះមកផ្លូវទៀតឲ្យគាត់ទទួលពីព្រោះតក្ខិណានុតទាននេះបើមិនបានទេយើងផ្ដាំផ្ញើតាមទេវតាដោយអាចារ្យធ្លាប់សូត្រថាទេវាគាត់ថ្វាយនិវេទយងឲ្យទេវតានាំតំណែងនឹងទៅប្រាប់អញ្ចឹងយើងផ្ញើបុណ្យតាមទេវតាទេវតានាំទៅប្រាប់អានឹងដឹងតែបានអញ្ចឹងហើយអាត្មាមិនបដិសេធទេអារឿងសំណែនសែនព្រានរឿងអីណាឥឡូវចិត្តឆេងមេងឆុងមកឆែងមេងអីក៏ឆេងទៅប៉ុន្តែកុំភ្លេចមួយបែបទៀតតក្ខិណានុប្រទានផងក្រែងគាត់ទទួលអាផ្លូវនោះមិនបានបានផ្លូវនេះអូអញ្ចឹងឯតើបានជាពេលឆេងមេងពេលចូលឆ្នាំចិនប្រសងលវលដែរគេសែនផងគេបាំងស្គលផងណាឲ្យវាចេញគ្រប់ផ្លូវវាចេះណាហើយបើឲ្យទទួលផ្លូវណាបានក៏ផ្លូវនោះតែឥឡូវយកនេះរឿងផ្លូវឃើញហើយនាំនេះធ្វើបុណ្យតក្ខិណានុប្រទានឲ្យទុកសលជូនដល់មេដាបៃតាអញ្ចឹងអានឹងប្របីថ្លៃថ្លាហើយសុំជាអ្នកកាន់ពុទ្ធសាសនាទៅទីកន្លែងណាទេវតានឹងថែអាសាការពារ។